Arsenal កំពុងចាប់អារម្មណ៍លើកីឡាករវ័យក្មេងម្នាក់របស់ ក្លឹប Real Valladolid ក្នុងតម្លៃ 27 លាន ផោន ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official បយងតាមអ្នកកាសែតទីក្រុងឡុងលោកកាយ៉ាខៃណាបានប្រាប់គីវមីស្ពតថា Arsenal បានចាប់អារម្មណ៍លើកីឡាករ Ivan Presneda របស់ Real Valladolid ដោយលោក Mikel Arteta បាននិយាយថា រូបគេសំនឹងទម្រង់លេងនៅកីឡាដ្ឋាន Emirates ខ្លាំងណាស់ យ៉ាងណាមិញ ប្រធានក្លឹបកំភ្លើងធំ Arteta នឹងត្រូវបានផ្តល់ឱកាសមួយផ្សេងទៀត ដើម្បីពង្រឹងក្រុមរបស់គាត់ នៅពេលដែលទីផ្សារដណ្ដើមកីឡាករបើកឡើងវិញនៅរដូវក្តៅ បយងតាមសារព័ត៌មាន Evening Standard បានដឹងថា ក្រុម Arsenal ស្ថិតក្នុងការប្រជែងគ្នាជាមួយ 4 ក្រុមទៀត ដើម្បីចាត់ហត្ថលេខាលើ Presneda បន្ទាប់ពីបានបញ្ជូនអ្នកសង្កេតការទៅមើលគាត់ក្នុងសកម្មភាពផ្សេងៗផងដែរ ប្របាយការណ៍ដដែលបានបង្ហាញថា ក្លឹប Borussia Dortmund Juventus និង Newcastle United ក៏មានបំណងចង់ទិញយកកីឡាករវ័យ 18 ឆ្នាំ ដែលមានលក្ខខណ្ឌដោះលែងដោយមានតម្លៃជិត 27 លាន ផោន ដែលបានសរសេរនៅក្នុងកិច្ចសន្យា Valladolid របស់គាត់ ហើយគាត់នឹងវាតម្លៃជម្រើសរបស់គាត់នៅចុងបញ្ចប់នៃយុទ្ធនាការនេះ គួររំលឹកផងដែរថាក្រុមកំភ្លើងធំបានព្យាយាមនាំយកខ្សែការពារស្ដាំរូបនេះក្នុងខែមករា នៅពេលដែលពួកគេបានគូសគងការដេញថ្លៃ 13 លាន ផោន ដែលដាក់ដោយក្លឹបយ៉ាបុនឌីសលីកាដតម៉ាន់ ប៉ុន្តែគាត់បានជ្រើសរើសបន្តនៅជាមួយ Valladolid ហើយលើកនេះ Arsenal បានត្រៀមខ្លួនរួចហើយក្នុងការទិញរូបគេម្ដងទៀតប្រសិនបើតម្លៃ 27 លានផោននោះពិតមែន